អរគុណយោមនៃចិត្តយោមនៃឆាយទាំងអស់គ្នាតាំងចេតនាដើម្បីទុគិនចង្ហាន់និងសំរិយក្រោយទី3ជំនួលដើម្បីស្ដាប់ប្រសងសំដែងធម៌វិទថាខ្លីៗនិងបាំងស្គលឫទិសកសលជូនដល់ព្រលឹងវិញ្ញាណខន្ធនៃយោមចិនសតយោមលំសេងជាបន្តទៅទៀតព្រមទាំងបុព្វការីជួនរបស់ទៀតយោមគ្រប់គ្រប់គ្នាមេត្តាបៃតាដូនជីតាញាតិកាទាំង7សន្តានដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមកហើយព្រមទាំងបុព្វការីជួននៃវត្តជួតនារាមរបស់យើងគឺប្រសាងនិងប្រហោះឯបានកើតវត្តជាតនារាមរបស់យើងចាប់តាំងពីឆ្នាំ1985រហូតមកដល់ពេលនេះយើងសាងស្លាប់យើងបានក៏ផ្លាស់ប្ដូរទីលំនៅហើយដូច្នេះសូមញាតិយើងពុទ្ធបរិស័ទចែកបុណ្យចែកកុសលផ្សាយបុណ្យផ្សាយកុសលដល់អ្នកទាំងអស់នោះនិងខ្មែរទូទាំងពិភពលោកនៅក្នុងប្រទេសនិងក្រៅប្រទេសព្រមទាំងសពសត្វទាំងអស់នៅក្នុងវិលវត្តសង្សារចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានបុណ្យមានកុសលហើយការបើកទិសច្រើនយ៉ាងណាដល់អ្នកដតីសត្វដតីបុណ្យកុសលនោះកាន់តែមានច្រើននៅក្នុងខណ្ឌសម្ដាននឹងរូបរាងកាយរបស់ញោមពីព្រោះបុណ្យកើតដោយចេតនាជ្រះថ្លាចែកសេចក្តីសុខសេចក្តីចម្រើនដល់អ្នកដតីដល់សត្វដតីចឹងសូមញាតិញោមពុទ្ធបរិស័ទតទៅនេះគឺសូមស្ដាប់នៅព្រះធម៌ទេសនាសង្ខេបខ្លីៗដើម្បីបំពេញបន្ថែមនៅបុណ្យកុសលរបស់ញាតិញោមនៅក្នុងថ្ងៃម្សិលមិញនឹងថ្ងៃនេះថ្ងៃនេះគឺធម្មកថាមួយមកអំពីវត្តសរិយារង្សីក្រុងសិលារដ្ឋាព្រះអង្គនិមន្តមកអំពីកម្ពុជាក្រោមព្រះអង្គបានលះបង់ពេលវេលាកតាបកិច្ចដ៏ធំធេងដើម្បីជាតិដើម្បីសាសនាបានតស៊ូប្រឆាំងនឹងការគ្រប់គ្រងការឈ្លានពានរបស់យួនហើយត្រូវយួនធ្វើបាបរហូតដល់ភៀសខ្លួនមកនៅស្រុកពាលនេះហើយដូច្នេះជាតិយើងពុទ្ធបរិស័ទយើងកម្រនឹងរកបានខ្មែរជាអ្នកតស៊ូទាំងសរហោះនិងប្រសងនៅលើនេះយើងបានប្រសងដែលជាអ្នកតស៊ូយកជីវិតដាក់ដើម្បីជាតិដើម្បីសាសនាចឹងសូមស្ដាប់នៅព្រះធម៌ទេសនាអំពីកម្ពុជាក្រោមយល់ណាយើងកម្របានស្ដាប់ធរទេសនាអំពីកម្ពុជាក្រោមហើយយើងខ្លះបានទៅស្រុកកម្ពុជាក្រោមកណ្ដាលច្រាននៅលើហ្នឹងហើយកម្ពុជាក្រោមកំពុងតែល្បីកំពុងតែគេស្គាល់សប្ដាហ៍ថ្ងៃនេះមានវត្តស្អាតស្អាតរាប់ពាន់រាប់រយឆ្នាំណាយល់ណាគឺជាដែនដីដ៏ចាស់នៃប្រជាណាចក្រកម្ពុជាយើងយើងសូមរតនីព្រះអង្គពន្យាមលីចន្ទាថ្ងៃសូមនិមន្តកណាសោកកាផានគង់ប្រពុតពធកសំអវរៈទីដងអវរៈបីដងដោយតាំងសេចក្តីមិនបានប្រមាទក៏ក្នុងកម្មពេលនេះផងដែរគឺថាព្រះគ្រូចាំសិកាវត្តចូលតនារាមព្រះអង្គក៏បានរដ្ឋវិរព្រះអង្គសមាភិកដើម្បីសំដែងធម៌មីកថាខ្លះខ្លះវេជ្ជសេចក្តីអត្ថនៃចំនួនដើម្បីចែកជូនជាដងសម្រាប់
តែមុននឹងវេជ្ជនៃសេចក្តីទាំងអស់នោះខ្ញុំកាលណាសូមខន្តីអភ័យទោសជាស្ដាយយ៉ាងទីសម្រាប់នៃប្រពុតធម៌ប្រសងដោយខ្ញុំកាលណាពុទ្ធិចេតនាពលបង្ខិតដល់ធម៌អវិនិច្ឆ័យទេព្រោះនៅទីនោះគឺប្រពុតម្ចាស់ដែលជាមហាធិរៈខាងលើហើយមួយទៀតនោះគឺញាតិញោមទាំងអស់សាធុសាបរិសុទ្ធជាគណៈកម្មការចារញាតិញោមឧបាសកបាសិកាដែលបានធ្លាប់ចេះដឹងរៀនសូត្របានច្រើនជាងអាត្មាទៀតក៏ថាបានដែរក្នុងថ្ងៃនេះគឺជាថ្ងៃ10ខែ2ឆ្នាំ2018ត្រូវនឹង11ខែមិថុនាត្រូវជាខួបរបស់ញាតិញោមឧបាសកបាសិកាដែលមានឈ្មោះលោកគ្រូមហាទេបានលើខាងដើមមកហើយហើយនឹងគេអង្គខ្ញុំកាណាធម៌ភាពក៏ដឹងថាញាតិញោមដែលជាសម័យដើមប៉ុនម្ចាស់ដើមទៀននោះព្រមទាំងកូននិងចៅបានខំលេលោកពេលវេលាកំណត់នៅថ្ងៃនេះដែលត្រូវនឹងចំនៅថ្ងៃនៃការមរណកាលរបស់ឧបាសកបាសិកាដែលបានចែកឋានទៅហើយញាតិញោមទាំងអស់ដែលជាបុត្រាបុត្រីឬក៏ត្រូវជាកូនជាចៅរបស់អ្នកស្លាប់ទាំងអស់នោះឃើញថាបានកិត្តនឹងការពិចារណាត្រីរិះនៃលោកសន្សំនៅពេលវេលាឬក៏វត្ថុមួយចំនួនអោយសំនឹងការដល់ពេលនេះគឺជាខួបរបស់ឧបាសកបាសិកានោះដែលគ្រូមហាទេបានពោលខាងដើមមកហើយនោះអញ្ចឹងទេអាត្មាដាក់សំណួរសួរញាតិញោមថាឥឡូវទៅជាខួបទៅចោះប៉ុន្តែសំខាន់នេះគឺសំខាន់ថ្ងៃអីគឺសំខាន់នៅថ្ងៃការស្លាប់របស់ឧបាសកឧបាសិកាដែលបានគាត់ចែកឋានទៅហើយនោះរហូតដល់គម្រប់មកមកជុំមួយឆ្នាំហ្នឹងគឺជាខួបដើម្បីទុកជាអនុស្សាវរីយ៍ដើម្បីទុកជាសតិនៃស្មារតីឲ្យញាតិញោមកូនចៅចំណន់តតគ្នានឹងឲ្យដឹងថាថ្ងៃហ្នឹងតែបើតាមសេចក្តីបទវិញនៅដីការបស់ព្រះសម្មាសម្ពុទ្ធគឺឲ្យតែញាតិញោមបានធ្វើល្អបានធ្វើបុណ្យបានធ្វើទានឧទ្ទិសពេលណាក៏បានគួបពេលណាក៏បានដែរតែខ្មែរយើងជាគណៈកម្មប្រពុទ្ធសាសនាគាត់មានការត្រិះរិះកុំឲ្យមានការផ្លាំងផ្លាត់ចំពោះមនុស្សធម្មតាទេញាតិញោមការផ្លាំងផ្លាត់ការមិនស្គាល់ឬក៏ជាកម្មដែលមិនឲ្យស្គាល់ញាតិហ្នឹងរមែងចេះតែកើតមានដែរណាជួនកាលទៅមិនអីទេពេលណាធ្វើក៏បានពេលណាធ្វើក៏បានរហូតទៅឆ្នាំទៅខែមិនដែលធ្វើជូនពួកគាត់ផងបានដែលធ្វើជួបពួកគាត់ផងទៅឲ្យច្បាស់ឲ្យប្រកបនៅថ្ងៃណាដែលក៏ស្លាប់យើងធ្វើថ្ងៃនោះវាមានលំហឬក៏ជាកំណឹងជាមូលដ្ឋានឲ្យមានការចប់តគ្នាទៅព្រោះណាបើសិនជាពេលណាខែណាឆ្នាំណាមិនបានធ្វើឲ្យចំឆ្នាំដែលគាត់បានស្លាប់ជាការមួយជុំកំណត់ហ្នឹងព្រោះឲ្យបើសិនជាយើងគិតឲ្យច្បាស់ទៅទៀតញាតិញោមទាំងឡាយកូនចៅរបស់ញាតិញោមឬក៏ផ្ទាល់ខ្លួនរបស់ញាតិញោមនឹងតែងធ្វើពិធី birthday នោះណាមិនដែលភ្លេចទេដល់ថ្ងៃដល់ពេលវេលាដល់ខែកំណត់នឹងចាប់ដើមធ្វើ birthday ទិញនំខេកទិញទៀនទិញគោកផ្លុំប្រៀបសប្បាយអញ្ជើញញាតិញោមមានតាំងផ្លែផងឬជាស្រាបៀជាដើមនោះវាសប្បាយអ
លោកក្រឹកក៏ក្រែងតែបើសិនជាគួបអាហ្នឹងអាចផ្លេចដែរណាអាចផ្លេចដែរគួបជាដូនគួបជាតាគួបម្ដាយគួបបងអ៊ុកជួនទៅពេលណាធ្វើក៏បានពេលណាធ្វើក៏បានអាពេលណាពេលណាហ្នឹងឯងរហូតដល់ស្លាប់ទៅទៀតមិនដែលបានធ្វើឲ្យពួកគាត់ផងណាអញ្ចឹងសេចក្តីផ្លែងផ្លត់សេចក្តីវង្វេងរកកម្មរបស់សត្វលោកដែលបានធ្វើកាលដែលនៅរស់នឹងរមែងយាងឲ្យកូនចៅភ្លេចធ្វើក៏មានដែរណារមែងធ្វើភ្លេចធ្វើក៏មានដែរហើយការសោយនៅទុករកទុកសោកការសោយនៅកម្មនៃការអត់ឃ្លាននៃការក្តៅក្រហាយរបស់សត្វដែលបានកើតនៅក្នុងឋានដែលមិនល្អនឹងយំស្រែកទាំងហូយំឯងតែកូនចៅល្វលតែអសបាយដើរផឹកដើរស៊ីដើរច្រៀងដើររំសបាយគ្រប់ទីកន្លែងតាក់តងស្រឡាញ់ខឹងក្រោតអីមានបានចាប់អារម្មណ៍ទៅឬក៏មានលឺសូរសំឡេងអ្នកដែលស្ទង្ហោយំស្រែកហៅឲ្យជួយសំបាយសំទឹករំដោះកាមឯណាអញ្ចឹងសបញ្ជាក់ឃើញថាបើសិនជាពួកកំណើតនៃការសបាយនៃការជប់លៀងនៃការអីហ្នឹងមិនមានជាការហាមផត់ទេណាប៉ុន្តែអាសេចក្តីត្រីរីពិចារណាថាបើសិនជាយើងដឹងគុណចំពោះម្ដាយឪពុកចំពោះជីដូនជីតាអាហ្នឹងគឺយើងគួរតែធ្វើការកំណត់ឲ្យច្បាស់នៅមូលដ្ឋានជាគ្រឹះដើម្បីឲ្យមានការតគ្នាទៅបើសិនជាជីតាស្លាប់មកកូនរបស់គាត់ហ្នឹងក៏ធ្វើតឆ្នាំនឹងទៀតទៅបន្ទាប់ពីម្ដាយឪពុកស្លាប់ក៏កូនតកហ្នឹងធ្វើបន្តរហូតឲ្យថ្លៃទៅជាសាមញ្ញដល់ជួនទៅខួបយាយខួបតាមិនដូចគ្នាទេខុសថ្ងៃគ្នាពួកម្ដាយឪពុកខុសថ្ងៃគ្នាតែបើសិនជាគាត់ធ្វើមិនបានគ្រប់ពេលក៏ធ្វើមួយថ្ងៃសរុបទាំងអស់ក៏បានបើសរុបទាំងអស់ក៏បានញាតិញោមទាំងឡាយនេះឯងបានស្មោះថាសម័យដើមទៀនម្ចាស់ដើមបុណ្យពាក្យនេះគឺគ្រប់គ្រាន់នឹងស្ដាប់ណាស់សម័យដើមទៀនគឺញាតិញោមដែលជាម្ចាស់ដើមទៀននៅពេលនេះមានការកត់ចាប់កោតាមបាយដាំទឹកត្រូវគិតតាំងពីធ្វើមហូបស្លឆាលីសពគ្រប់បែបយ៉ាងត្រីជាតិប្រហុកបន្លែអីហ្នឹងគឺជាម្ចាស់ដើមទៀនគឺការធ្វើឲ្យទៅជាទៀនដើម្បីជូនទៅលើបុគ្គលដែលមានសិលឬក៏បុគ្គលដែលមានគុណធម៌ណាដូចតែពេលនេះអញ្ចឹងទៀនញាតិញោមទាំងឡាយដែលធ្វើនៅពេលនេះជាទៀនសាធារណៈឬក៏ឲ្យឈ្មោះថាសង្ឃទៀនគឺការកំណត់គឺការថ្វាយចង្ហាន់បណ្ឌបាទនេះចំពោះព្រះសង្ឃដែលមានរូបអង្គអាត្មាភាពតាំងពីព្រះអង្គមហាទេនៅខាងលើនោះហើយជាដើមហើយបន្តទៀតនោះគឺញាតិញោមទាំងអស់គ្នាបានដល់ចាស់ជីដូនជីតាក្មេងនៅពេលនេះដែលមុនបាញ់ញាតិញោមបានធ្វើអីគឺសុំសិលណាអញ្ចឹងញាតិញោមទាំងអស់ដែលនៅក្នុងពេលនេះគឺជាអ្នកមានសិលទាំងអស់គ្នាបានសុំសិលបាញ់មិញក៏មានអាណាទៅរកត្រីរកបកងរកក្តាមរកអីស្ងោសាច់គេស្ងោអីណាមិនដល់មានញោមណាពូណាម្នាក់ទៅអីខ្លាំងដាក់ទៅភ្លឺភ្នែកដាក់ទៅដេកអលក់មិនដល់មានទេតែមិនដល់មានអាណាចេញទៅរកស៊ីកັບនេះកັບនោះអីហ្នឹងក៏មិនដល់មានដែរអញ្ចឹងមានថាញាតិញោមដែលនៅក្នុងពេលនេះដែលនៅក្នុងសាលានេះគឺជាអ្នកដែលមានសិលហើយបើសិតអីហើយទៀតហ្នឹងគឺបានដល់ទាំងអស់គ្នាដែរគឺបានដល់បុគ្គលដែលមានសិលហើយគុណធម៌យ៉ាងណាវិញគឺញាតិញោមបានមកស្ដាប់ធម៌បានស្ដាប់ការទូលមានបានស្ដាប់ការអប់រំយល់ដឹងជៀសវាងនឹងការពៀននៅអំពើបាបផ្សេងៗដែលនាំឲ្យកើតនៅបាបហ្នឹងហើយមានញាតិញោមខ្លះជួនទៅនៅផ្ទះអាមេរិកមិនដូចផ្ទះនៅស្រុកយើងទេ
អើតាចាំដឹងទៅណានៅតែផ្ទះទៅនិយាយចាស់មានមានទាំងអស់នៅតែផ្ទះទៅអញ្ចឹងឱកាសនៃការនិយាយគ្នាមិនសូវបានប្រមាណអញ្ចឹងមិនសមទុកឱកាសនិយាយនឹងឲ្យបានច្រើនបន្តិចតែមកដល់វត្តមកដល់កន្លែងណាសាធារណៈជុំគ្នានិយាយអារឿងមិនសមទុកណាអ្នកអស់មកទៅព្រោះនៅតែមិនដឹងនិយាយមិនណាអាចារ្យញាតិដូមអើយស្ងាត់ហ្នឹងចេះតែជួយតែចេះតែជួយទៅអាហ្នឹងយើងថាយមិនកើតដែរណាព្រោះថាតំបន់ខុសគ្នាបើសិនជានៅប្រទេសកម្ពុជាយើងទៅអាធិបអាកាសក្តៅញាតិញោមបានអញ្ជើញពីផ្ទះមួយទៅផ្ទះមួយប្រាប់ដំណឹងចេះប្រាប់ដំណឹងចាំរាល់ថ្ងៃដល់មកនេះមួយខែមួយឆ្នាំជួនដែលជិះផ្ទះមកជួបគ្នាម្ដងអាលេងអត់ដៃម្ដងអញ្ចឹងទេឃើញថាការអប់រំមិនមែនជាការងាយស្រួលការសិក្សាមិនមែនជាការអនុវត្តបានងាយងាយទេវាតតែយើងមានការអត់ធ្មត់នៅក្នុងចិត្តហេតុផលមួយគាត់ដែលធ្វើឲ្យមានការស្ងប់ស្ងៀមបានគឺញាតិញោមយកសមាធិនៅក្នុងចិត្តហ្នឹងព្រោះណាគឺយកសមាធិគឺញាតិញោមអង្គុយតាំងចិត្តស្ងប់រងាត់សំរួមញាតិញោមនឹងឃើញកំហុសខ្លួនណាឥឡូវញាតិញោមបានជជែកគ្នាច្រើនយ៉ាងហ្នឹងអាពេលនេះពីនេះទីអាយមកដល់ពេលញាតិញោមអង្គុយសមាធិនឹកឃើញញោមសម័យសម័យដល់ពេលដែលញោមលន់មាត់ឬសូមាត់ខ្លាំងខ្លាំងគួរឲ្យជ្រះថ្លាដែរអត់ញាតិញោមគេសមាធិឃើញណាតែបើសិនជាញាតិញោមមិនគេសមាធិពិចារណារកនៅចំណុចដែលមើលឃើញទៅអាក្រក់និងស្ដាប់អាក្រក់និងឮហ្នឹងញាតិញោមមើលមិនឃើញទេតលការណាអង្គុយសមាធិតាំងចិត្តឲ្យផ្ដោតទៅចំណុចដែលអាក្រក់ទាំងអស់ចេញមកញាតិញោមលះបង់បានលះបង់បានហើយកុសលក៏កើតចូលមកក្នុងចិត្តរបស់ញាតិញោមក៏ស្រួលដែរញាតិញោមទាំងឡាយដោយដែលសុភាសិតពោលថាអន្តបាលអសវតិនិសិខ្លួនអ្នកក្នុងកាលឥឡូវនេះប្រៀបបីដូចជាស្លឹកឈើពុំមានពណ៌លឿងណាដើមឈើដែលស្លឹកឈើពុំមានពណ៌លឿងហើយជិះអីនឹងរបូតត្រូវញាតិញោមជិះអីនឹងរបូតជិះអីនឹងគ្រុះធ្លាក់ចុះមកហ្នឹងហើយដែលមើលឃើញពណ៌លឿងបានគឺសក់សថ្មិញបាក់សម្លេងមិនពីរោះតិចផ្លង់ស្បែកជ្រៀវជ្រួញអីហ្នឹងអាហ្នឹងមើលឃើញទុំប៉លឿងហ្នឹងអាហ្នឹងឯងតែប្រសាមាសពុទ្ធសម្ដែងហ្នឹងបណ្ឌបាលសោវទានិសេខ្លួនអ្នកក្នុងកាលឥឡូវនេះប្រៀបបីដូចជាស្រឹកឈើទុំមានប៉លឿងហ្នឹងញាតិញោមខ្លះក៏ច្រឡំខ្លួនថានៅខ្លាំងនៅនិយាយបាននៅស្ដាប់បានក៏ប្រើអំណាចនិយាយជាម៉ែជាអីទៅប្រើបជាបជិញសម្ដីអីសក់បែបសក់យ៉ាងបាទភ្លេចខ្លួនឯកុំមានកលឿងហ្នឹងវាធ្វើឲ្យសង្គមគ្រួសារក្តីសង្គមក្តីពិបាកនឹងយកយល់គ្នាដែរដោយសំអាងខ្លួនដោយអាងខ្លួនចាស់ហ្នឹងអញ្ចឹងហើយបានយើងត្រូវដាក់ខ្លួនឯងឲ្យទុំដោយកលឿងអញ្ចឹងងាយស្រួលយ៉ាងបានធ្វើបន់ងាយស្រួលយ៉ាងបានស្ងប់រងាប់ងាយស្រួលដែលយើងហាមនៅសម្ដីណាដែលគួរនិយាយមិនគួរនិយាយពិចារណាទៅតាមការពេលវេលាគួរហើយធ្វើឲ្យអាសច្ញាតបងប្អូនឬក៏កូនចៅនឹងបានសុខតាមខ្លួនយើងផងណាកំក្រៅក៏ហើយពេកកំតែអន្តែងពេកធ្វើអ្វីអ្វីសង្កត់ទៅតាមពេលវេលាខ្លួនអ្នកក្នុងកាលឥឡូវនេះប្រៀបបីដូចជាស្រឹកឈើទុំមានពណ៌លឿងហើយយកមកកលមកខេបតិតសិស្បៀងគឺកុសលរបស់អ្នកសពក៏គ្មានស្បៀងហ្នឹងមិនទៅស្បៀងគឺកុសលរបស់អ្នកសពក៏គ្មានហ្នឹងគឺការប្រសាមាសម្ពុទ្ធដឹងថាញាតញោមពុទ្ធបរិស័ទតែអំណាងតែអំណួតនៅខ្លួនដែលមានកម្លាំងអំណួតនៅទ្រព្យសម្បត្តិឬក៏មួយអានខ្លួនធ្វើបានច្រើននៅកុសលហ្នឹងប៉ុន្តែបើសិនជាទ្រឹស្ដីហ្នឹងក៏ដល់គឺយើងត្រូវតែដាក់ខ្លួនឲ្យទៀតចិត្ត
គឺថាខ្លួនមិនតន់មានស្បៀងទុកុសលនឹងបានពេញបរិបូរទេគឺត្រូវតែសន្សំរឿយរឿយយកចិត្តទុកដាក់បើទោះបីជាធ្វើហើយបានច្រើនប៉ុណ្ណឹងក៏ខំគិតថាខ្លួនឯងមិនតន់គ្រប់គ្រាន់ដែរទើបបានធ្វើឲ្យចេតនានៃកុសលចិត្តនឹងបានកើតឡើងជារឿយរឿយគ្រប់ពេលវេលាគ្រប់ថ្នាក់ចិត្តទាំងអស់ត្រូវតែដាក់ខ្លួនអញ្ចឹងឥឡូវញាតិញោមសាកគិតមើលញាតិញោមខ្លះការរកស៊ីមានទ្រព្យសម្បត្តិមានអីសពគ្រប់បែបយ៉ាងតែបើសិនជាមានអ្នកទី2ទី3មកខ្ចីប្រកបជាមិនមានថាដោយចិត្តទេគ្មានផងខ្វះនេះខ្វះនោះមិនតែមានអានេះការសាកអន្សមទ្រព្យសម្បត្តិហើយចុះបើយើងដាក់ខ្លួនយើងថាយើងស្បៀងកុសលយើងមិនសូវមានដូចដែលយើងបានកំណត់លុយកាក់ទ្រព្យសម្បត្តិយើងចឹងដែរទៅអាត្មានិយាយប្រៀបមួយទៀតញាតិញោមខ្លះបានស្ដាប់ច្រើនអំពីការធម្មសាសទេសនានិយាយអំពីសតនពាននិយាយពីតឋានសួគ៌ដល់ពានសុខអញ្ចេះសុខអញ្ចោះរហូតការហោះហើររហូតដល់ការសំដែងបរិហាអីធ្វើអីចិត្តនោះចេះថ្លាហើយក៏ប៉ុន្តែបន្តែញាតិញោមភ្លេចគិតម្យ៉ាងដែរណាញាតិភ្លេចគិតត្រង់ចំណុចណាគឺត្រង់ចំណុចដែលខ្លួនបានកើតជាមនុស្សណែរហូតតែគិតខ្ពស់ពេកនោះចឹងថាខ្មែរហ្នឹងចូលចិត្តតែឆ្លោះគ្នាត្រង់តែគិតខ្ពស់ភ្លេចគិតអំពីឋានៈដែលខ្លួនកំពុងតែរស់នៅបច្ចុប្បន្ននេះតែត្រូវធ្វើអ្វីចូលចិត្តតែគិតខ្ពស់អញ្ចឹងកុំឲ្យពេលវេលានៃការគិតខ្ពស់នោះគិតគិតទៅចោះប៉ុន្តែធ្វើយ៉ាងម៉េចឲ្យការរស់នៅក្នុងបច្ចុប្បន្ននៃមនុស្សនេះឲ្យបានសុខទៅដោយសុចរិត3ណាកាយសុចរិតវិជ័យសុចរិតមនោសុចរិតហ្នឹងគឺកាយល្អមិនដុំផ្ដាំងមិនទៅតែងមិនក្តាប់មាត់មិនព្រាបថ្មីមិនមួងៅកាយល្អមិនបៀតបៀនចំពោះសត្វមិនលួចទ្រព្យសម្បត្តិអ្នកដទៃហ្នឹងហើយកុំភ្លេចអសោះបែកទៅដល់វេឆ្ងាយស្ថានសួគ៌ស្ថានព្រះនិព្វានអីហោះហើរសម្ដែងរត់អីទេកុំឲ្យភ្លេចអំពីការកើតជាមនុស្សត្រូវធ្វើអ្វីឲ្យល្អសង្គមល្អសង្គមគ្រួសារល្អប្រទេសជាតិក៏បានសេចក្តីសុខដែរណាហាវិជ័យសុចរិតមូលបង្កាច់និយាយដើមពុទ្ធោកុហកបចោះបជាងបឆិតបជាងញូញងបោកប្រាស់អ្វីសពគ្រប់បែបយ៉ាងឯងគឺជាវិជ័យសុចរិតគឺសម្ដីអាក្រក់វិចារអាក្រក់អញ្ចឹងណាប៉ុន្តែឲ្យល្អមកវិញផ្លាស់សុចរិតមកសុចរិតវិញមកសម្ដីល្អផ្អែមល្ហែមទន់ខ្លួនចេះទុកចេះដាក់និយាយការពិតឃើញអីនិយាយហ្នឹងមិននិយាយមូលបង្កាច់ជាដើមហ្នឹងហ្នឹងឯងមនោសុចរិតគឺចិត្តអាក្រក់ចិត្តឃើញខុសសពបែបសពយ៉ាងយើងផ្លាស់ប្ដូរពីចិត្តអាក្រក់ហ្នឹងមកពីមនោសុចរិតវិញមកគឺចិត្តឃើញត្រង់ឃើញច្បាស់នៅធម៌ដែលជាយានជំនិះជាគ្រឿងនាំសត្វលោកឲ្យឆ្លងផុតចាកទុក្ខលំបាកផ្សេងៗហ្នឹងគឺកុំឲ្យភ្លេច3ហ្នឹងព្រោះណាកុំគិតអីច្រើនកុំឲ្យភ្លេចកាយកាយសុចរិតគឺកាយអាក្រក់ផ្លាស់អាក្រក់មកល្អជាកាយសុចរិតកុំឲ្យភ្លេចវិជ័យសុចរិតគឺវិចារអាក្រក់ផ្លាស់មកល្អអាក្រក់មកជាល្អជាវិជ័យសុចរិតកុំតាំងចិត្តអាក្រក់តាំងចិត្តល្អមកវិញមកហៅថាមនោសុចរិតញាតិញោមចាំបានទេបើកុំគិតអីច្រើនហើយអាត្មាក៏ពេលនេះលោកគ្រូចៅលោកាវត្តចតនារាមលោកបានលះសនាមច្រើនដែរតាំងពីវរៈអីស្នេហាជាតិអីហ្នឹងតាមប្រទៅញាតិញោមខ្មែរក្រមខ្មែរលើអីហ្នឹងគឺជាខ្មែរតែមួយទេគឺការកាន់ពុទ្ធសាសនាមានមេត្តាធម៌មានករុណាសេចក្តីអនិច្ចសេចក្តីស្រឡាញ់ហ្នឹងគឺមិនខុសគ្នាទេក្បួនវត្តអារាមការកសាងក្បាច់រចនាមានព្រះ
មានមេដាបេដាការគោរពបុណ្យទានប្រពៃណីចូលឆ្នាំខ្ញុំមិនគ្មានខុសគ្នាទេញាតិញោមចង់ឲ្យបានអាត្មាចេះតែទៅទីកន្លែងណាចេះតែប្រាប់ញាតិញោមខែក្រោមខ្ញុំឲ្យលើទោះបីយ៉ាងណាក្តីការអនិច្ចការស្រឡាញ់វាប្រសើរជាជាងជាតិអ្នកដតីគេស្រឡាញ់ចឹងដែរដោយគេបង្កប់បង្កប់នៅចិត្តអាក្រក់ចិត្តអប្រីមកលើជំនឿចិត្តយើងចន្ទេពេលវេលានេះផងដែរហើយអាត្មាក៏បានបញ្ញោញាតិញោមបានជ្រាបអំពីម្ចាស់ដើមបុណ្យសម័យដើមទៀននឹងបុណ្យដែលញាតិញោមបានធ្វើទាំងអស់នេះគឺការកើតឡើងដោយម្ចាស់ដើមបុណ្យដែលមានឈ្មោះដូចនៅក្នុងឱកាសពេលនេះចឹងដែរហើយញាតិញោមដែលបានអញ្ជើញចូលរួមឱកាសបុណ្យពេលនេះញាតិញោមបានតាំងចិត្តនៅការវេរចង្ហាន់ឬក៏រក្សាសីលឬក៏នមស្ការភាវនាតាធម៌នោះទាំងអស់គ្នាគឺជាអ្នកមានបុណ្យទាំងអស់គ្នាពោសាធវោញាតិញោមសាធុសាបរតទាំងឡាយខ្ញុំកាណាថាភិក្ខុបានសំដែងទេវនាពេលក៏សំថាសំរងងសំតាមកាលហើយចង្ទេខាខុសជួនយ៉ាងណានោះសូមខន្តីអភ័យទោសហើយសម្បត្តិទាំងឡាយគួរប្រការគឺអាយុវណ្ណៈសុខៈអតលៈនិងសម្បត្តិ3គឺសម្បត្តិនោះទេពតាព្រះនិព្វានញាតិញោមតាំងចិត្តសេចក្តីប្រាថ្នាយ៉ាងណានោះសូមឲ្យបានសម្ដែងដូចសេចក្តីប្រាថ្នាទៅហងមួយលើទៀតនោះគឺថាពុកការីជនដែលបានស្លាប់ដៃកាយទៅហើយទោះបីជាឆាប់រីយុគរីនោះសូមពុកការីជនដែលជាកូនជាចៅនៅក្នុងការពេលនេះតាំងចិត្តរំលឹកឈ្មោះគាត់សូមឲ្យពុកការីនោះបានរួចចាកទុក្ខទោសឬក៏បានកើតក្នុងទីណាដែលមិនសមរម្យសូមឲ្យរួចផុតចាកទៅកើតក្នុងទីដែលសមរម្យប្រសិនជាកើតក្នុងទីដែលសមរម្យហើយជាភយោភីព្រឹងរត់តែចម្ងាយឲ្យបានសុខវែងឆ្ងាយតទៅមុខទៀតហើយបែរក្រោយសះស្បើយទៅកាយញោមកូនចៅដែលនៅរស់សូមជួបជំពកតែសេចក្តីសុខសេចក្តីចម្រើនអភ័យអន្តរាយទាំងឡាយណាសូមមកការពារបញ្ជាសូមមានសេចក្តីសុខទាំងអស់គ្នាទៅហងសូមអនុមោទនីសូមជម្រាបលោកយាយលោកតាទាំងអស់គ្នាលោកយាយលោកតាទាំងអស់គ្នាមានវិធីជ្រះថ្លាបូជាព្រះធម៌ទេសនាបានបច្ច័យចំនួន146ដុល្លារទៀត146ដុល្លារដូច្នេះខ្ញុំបន្ថែមដើម្បីឲ្យបានគ្រប់150ដែលសូមជូនបងជូនកសោដល់លោកយាយលោកតាទាំងអស់គ្នាប្រកបដោយពុទ្ធពលថ្ងៃពុទ្ធតាគឺអាយុវណ្ណៈសុខៈពលៈប្រោមានសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិព្រះនិព្វានពលទាំង4សម្បត្តិទាំង3លោកយាយលោកតាកូនចៅប្រុសស្រីប្រាថ្នានៅពលណាមួយគឺសូមបានសម្រេចដោយព្រះទេវតាសូមអនុមោទនីពុទ្ធមំគិណនាវន្តេអំបាតតំសំវរុតតំបានពុទ្ធេយោខលិតោទូសោពុទ្ធោកម្មតោតំមេនំពុទ្ធមំគិណនាវន្តេធម្មញ្ញចតុវិធានវរិញធម្មេយោខលិតោទូសោធម្មោកម្មតោតំមេនំពុទ្ធមំគិណនាវន្តេអហិសង្ឃញ្ញតំមំសង្ឃេយោខលិតោទូសោសង្ឃោកម្មតោតំមេនំពីទីខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចា
កោគឹងបាលីណាជួយមេត្តាបេតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យតែអោយធំមៀកមិនគ្រប់នេះគុំមកជួបជុំតទួលផលតែកូនចៅបានធ្វើនៅអំពើជាកុសលសូមអៀនឲ្យតាមតោទួមុនពលថ្ងៃយ៉ាងណាលោកសាលទាំងអស់នឹងសូមទីពិនលើទេវតាសូមមានចិត្តមេត្តានាំផលឡាទាំងអស់នេះទៅជួបដោយខ្ញុំផងដោយបំណងកូនបីធ្វើតាមអូននៅឯណាមិនប្រហែលបញ្ជូនមកសូមមានចិត្តរីករាយបានលើបានជួបលោកគ្រប់គ្នាតាមបីសាយកំសាន្តសូមឲ្យបាននៅសុខគ្នាកូនចៅទាំងអស់គ្នាបានគោជាជួយដល់ឡងសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាសូមឲ្យមានគ្រប់គ្នាព្រមទាំងមានតែសន្តានចូលខំប្រឹងប្រព្រឹត្តក្នុងសន្តិសុខខោអោយបានសពថ្ងៃសាសនាមានកំធ្វើទៀងសពាវនាអាចោក្នុងលោកីប្រុសស្រីមានស្មារតីរៀនសូត្រអត់ទាន់សាសនាព្រះទ្រង់មានបញ្ញាមិនស្គាល់ផ្លូវនឹងតែទៅព្រះនិព្វានជាទីសុខសេនសាយ៉ាបងបាចាមុនទៅគុណបុណ្យដៃជាងដឹកដល់គុណព្រះទាំងបីព្រះអង្គព្រះពុទ្ធព្រះធម៌ហើយនិងព្រះសង្ឃព្រមទាំងបីអង្គសូមព្រះមេត្តាឲ្យយើងយកមូលមកជួបជុំមានពុទ្ធាហារសូមបាយប្រគេនដល់ព្រះទាំងណាគូព្រះបរមាព្រមទាំងព្រះសង្ឃសូមស័យភិផលបន្ទោសងបច្ចៈជួយតែមេត្តាបេតាដោយកងញាតិមិត្តបែបពូនបែកែកឋានហើយលោកទៅទីណាសូមពួកទេតាដូចកូនកន្តើយឲ្យដឹងកងរួយថាថ្ងៃនេះហើយកូនចៃធ្វើទៀនទៅទួតផងឡានេះសង្គមកាលទូមានទួតទៅតែមកបានបានក៏សូមឲ្យបានសុភ័យនៅជីវាលោកមួយសង្ស័យសូមជួយតោសំឡាស់ដៃសុខស្រីបានលះពីមកកាហាងតាំងស្មារតីអស់សេចក្តីក្រៃបង្គុំព្រះមេត្តាមកគុំតរដងអត់តងក្រៃនៅគុំព្រះបិតាគ្រូអាចារ្យលោកចាំបីគ្រូគុំធួនគេក្រៃលោកបីព្រៀបទៅគុំបានខ្ញុំក៏អត់គុំធៀនមើលបន្ទៀនកំដោប្រាគួររកមិនបានមើលបន្ទៀនតគុំអ្នកបាក់ថ្ងៃមានតែចិត្តចិនតាកើតគឺជាចិត្តរលឹកអ្នកគុំអ្នកតែបងកើតខ្លួនខ្ញុំមកជួបបានចាំថ្ងៃមានបានអីឲ្យប្រែបងបងហាត់បងហាយមកឲ្យខ្ញុំចាំចេះក្នុងខ្លួន
អរគុណម្ចាស់ខ្ញុំអើយព្រះមេអើយតធំធូនខលខោយើងបីសួនព្រះនឹងគុណគុណបានទេព្រះមេនឹងអើពុកចៃបញ្ចប់បីបំពេបបោមអរកាយនេះសមត្ថវាលើប្រទុំបានខ្ញុំមិនព្រះគុណថ្លៃនឹងសពថ្ងៃមិនដែលខានជាវិញគឺប្រាំប្រាសូមបញ្ជូនបន្តអ្នកនៅអង្គយេតេកាបងប្អូនណាមានគុណជាទេវតាអំព្រំយៈព្រះជម្រាបជាស័ក្តិព្រះធរណីជាពេជ្រមានពួកខ្ញុំមានចិត្តស្មោះស្ម័គ្ររលឹកអ្នកស្មោះស្ម័គ្រថ្វាយបង្គំគុណស្មើនោះនៅឯអង្គអក្សរាទេកសា30នោះសំបីជាចំពោះបាក់បង្កើតខ្ញុំចំបានកាយេប្រែថាខ្លួនមកមានខ្លួនរារូបាក៏កើតជាទេសាសក់សតណាកំណត់នាមហើយរូប54កោតហើយសក់សត54លានរាល់គ្នាសក់សាមានលោកបានទុកកំណត់មកទូណាហើយខ្ញុំធ្វើក៏ជុំលើហើយពួកព្រឹកដោយកាយវាចាចិត្តភ្លេចនឹកគិតធ្វើហួសទៅសូមម៉ែពុកអង្គទួសូមសន្តោសអត់ទូខ្ញុំខំចងម៉ែពុកកុំយកទូខ្ញុំតទៅទៀតតាមបីនឹងសំរួមរងយ៉ាងប្រមមិនឲ្យគ្នាសូមជួបពុកម៉ែទៀតរហូតដល់ពីងងយ៉ាងកញ្កិកុសលកម្មតតរាប្រាំអេរយ៉ាងយៈយៈកាយេនិវៀកាមិញ្ញសាទេតសេសុកតាំងកតាំងនិសន្តាសញ្ញិណោអត្ថយេចសត្តាអសញ្ញិណោកតាំងបញ្ញាប្រឡងមៃហង្សាទេគៀជីកវន្តុទេតាំងកតាំងសុវិជីតាំងចិនណាំងបញ្ញាប្រឡងមៃយេយេកតាំងថនជាណន្តិទេវីលង្វានិវេតយុងសាស្ទេលោកកម្មហិយេសាតាជីវន្តាហារហេតុកាមនុញ្ញំបូជនាសព្វេលផលពុទ្ធៈមេចេតុសាតេកម្មកុសលឯណាអាយិកាអត់សៅបងយើងខ្ញុំបានកសាងដោយព្រះកាយវាចាចិត្តកុសលទាំងអស់នេះជួយបំកាត់នាំសត្វឲ្យជាប់ចិត្តតែនៃទីអត់កម្មសត្វណាសញ្ញាមនុស្សទេតាឬអញព្រំសត្វអូនធំបងទាំងសត្វអសញ្ញាសោបាទចំណែកគុណដែលជាគុណអស់ថ្លៃថ្លាយើងខ្ញុំបានរចនាចាត់ចែងការកុសលនិងញាណទៀតស្អែកថ្ងៃអស្ចារ្យពុំបានដឹងសូមទេវតាទៅប្រាំឲ្យតំណែងយ៉ាងនេះថាដល់ជន់នៅឯនោះតសាងពុញកិរិយាវត្ថុជាផ្លូវឆើតឆាយហើយគេឲ្យទិញផលហើយតាមតាមតាមចូលមានចិត្តស្រស់
បានទុនតែទៅទួលយកសត្វលោកទាំងអស់នេះដែលបានគូតរៀងមកហើយបានបរិភោគនៅអាហារទាំងនោះបានទាំងអស់នោះបានសុខាសព្វគ្រប់ប្រាណអាហារយ៉ាងចំណានសូមឲ្យបានសូមតាមឡើយក្រុមអស់គុណចាយអធិជ្រៃចំពោះអង្គតាយាយមេងពូបងប្អូនទាំងអស់គ្នានិយាយទៅចាយចាស់ចាស់ក្មេងក្មេងក៏ដោយចាហើយតែបានជួយធ្វើម្ហូបជួយតាមកម្លាំងកាយកម្លាំងចិត្តថាអ្នកធ្វើម្ហូបក៏អ្នកបានជួយមកហើយចាហើយសូមអរគុណច្រើនចាសូមជូនពរសូមជូនដល់គ្រប់គ្រប់គ្នាហើយពិសេសសូមជូនពរចិត្តដល់ឱកាសឆ្នាំថ្មីសូមជូនពររស់ស៊ីមានបានប្រកបការងារទាំងអស់សូមរលូនហើយចូលធ្វើការគ្រប់គ្នាសូមឲ្យបានប្រាក់ខែច្រើនច្រើនពិសេសសូមឲ្យសុខភាពល្អទាំងអស់គ្នាក្នុងឆ្នាំថ្មីដល់មីតិអីញ៉ៃចាស់គាត់ថាអរគុណចាស់ចាស់ដែលបានចូលរួមហើយដែលបានជួយទាំងអស់គ្នាចាស់អរគុណអរគុណចាស់ហើយពូពូមីមីបងប្អូនទាំងអស់ហើយអរគុណច្រើនសម្រាប់ខាងចំផៅអរគុណសំតោសនិយាយបានបងបាយអរគុណយ៉ាងខ្លាំងអរគុណបណ្ណបានបណ្ណអូខេអី